ហ្នឹងហើយសួស្តីគ្នាយើងទាំងអស់គ្នាហើយថ្ងៃនេះយើងបន្តមេរៀនយើងបន្តទៀតហើយកាលពីម្សិលមិញយើងរៀនបានរូបមន្ត PV ស្មើ NT ហើយមានលំហាត់2ដល់ចំណុចលេខ4ហើយថ្ងៃនេះយើងបន្តមេរៀនតទៀតគឺចំណុចលេខ5មានរូបមន្តដូចគ្នាតែរូបមន្តនេះផ្សេងពីគ្នាចំណុចទី5នេះគេចង់និយាយថាតម្លៃមធ្យមនៃធម្មពលស៊ីនតិចចឹងតម្លៃមធ្យមនៃធម្មពលស៊ីនតិចនេះគេមានឲ្យរូបមន្តយើងរូបមន្តគឺតម្លៃមធ្យមនៃធម្មពលស៊ីនតិចគឺតាងដោយការ AV ដែលខ្នាតវាគិតជាស៊ូលនេះយើងនេះខ្នាតវាគិតជាស៊ូលចឹងរូបមន្តវាគឺស្មើនឹង3/2 KBT ស្មើនឹង3/2 PV លើ N N នេះគឺជាចំនួនម៉ូលេគុលនេះយើងស្មើនឹង1/2 M0 VAV ទាំងអស់ការ៉េ VAV ជាល្បឿនមធ្យមអូខេអញ្ចឹងយើងមើលទៅចំពោះកាលពីខ្ញុំរៀនភាគច្រើនគឺគេប្រើរូបមន្តមួយនេះមុនដំបូងគេនេះភាគច្រើនគេប្រើរូបមន្តមួយហ្នឹងដោយសារតែរូបមន្តហ្នឹងស្រួលចឹងណាអត់សូវបាក់ចំពោះរូបមន្តពីរខាងក្រោយនេះអត់សូវប្រើហ្មងទេអត់សូវប្រើហ្មងទេហើយគ្នាយើងស្គាល់ M0 ហ្នឹងឯង M0 នេះ M0 ហ្នឹងគឺជាចំណុចទូចទូចនៃម៉ូលេគុលហ្នឹងឥឡូវយើងឧបមាថាយើងមានលុយ1000លុយ1000តែ1000ហ្នឹងគឺមិនមែនក្រាស់1000ហ្មងទេគឺជាក្រាស់100ក្រាស់100ចំនួន10សន្លឹកចាក្រាស់100 100និង100ហ្នឹងគឺជាចំនួនម៉ូលេគុលចំនួន M0 នេះហើយចំពោះអាទាំងអស់វាហ្នឹងមួយដុំវាហ្នឹងគឺជាម៉ាស់សុទ្ធចេះទេអានេះម៉ាស់ទាំងអស់ហ្មងហើយ M0 នេះគឺជាម៉ាស់ម៉ូលេគុលម៉ាស់មួយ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 ដូចយើងមានអង្គមួយបាវហើយមួយបាវហ្នឹងគឺជាម៉ាស់ M នេះហើយអង្គហ្នឹងគឺជានេះអូខេឥឡូវយើងមកតចំណុចទី6ទៀតគឺធម្មពលស៊ីនតិចសរុបនៃឧស្ម័នធម្មពលស៊ីនតិចសរុបនៃឧស្ម័ននេះរូបមន្តការដូចគ្នាតែអត់មាន AV ទេដោយសារតែនេះមិនមែនមធ្យមមិនមធ្យមទេចឹងរូបមន្តគឺការស្មើនឹង N KAV ស្មើនឹង3/2 NKBT ឬក៏ស្មើនឹង3/2 PV ឬក៏ស្មើនឹង3/2 NA NRT ឬក៏ម្យ៉ាងទៀតការហ្នឹងវាស្មើនឹង1/2 M M VAMS លេខជាការ៉េហើយចំពោះរូបមន្តដែលគេប្រើភាគច្រើនរូបមន្តមួយនេះក៏គេអាសាប្រើរូបមន្តមួយនេះក៏គេអាសាប្រើដែរបើនេះតើតើយើងដឹងអានេះទើបអាចរកនេះបានអូខេអញ្ចឹងយើងមកតចំណុចតទៅមុខទៀតយើងមកដល់ចំណុចទី7គេដាក់ថាឫសការ៉េនៃការ៉េល្បឿនមធ្យមឬល្បឿនប្រសិទ្ធអានេះគេហៅថាឬការ៉េនៃការ៉េល្បឿនមធ្យមក៏បានឬក៏ល្បឿនប្រសិទ្ធក៏បានដែរតែពីខ្ញុំហៅថាល្បឿនប្រសិទ្ធល្បឿនប្រសិទ្ធអញ្ចឹងរូបមន្តវាគឺស្មើទាំង3ហ្នឹងហើយរូបមន្តដែលឃើញគេប្រើញឹកញាប់ជាងគេគឺរូបមន្តមួយនេះរូបមន្តនេះគឺគេប្រើញឹកញាប់មែនទែនរូបមន្តទី1ហ្នឹងគេប្រើញឹកញាប់ហើយចំពោះខ្នាតវាវិញអូខ្ញុំភ្លេចប្រាប់អ្នកគ្នាចំពោះនេះខ្នាតវាក៏ជាស៊ូលដែរស៊ូលដូចគ្នាចំពោះខ្នាតល្បឿនប្រសិទ្ធនេះគឺ MS ណា M លើ S ឬក៏ M ក្នុងវិនាទី M នេះគឺ K C គីឡូក្រាមក្នុង1ម៉ូលហើយ M តូចនេះគឺជាគីឡូក្រាមហើយនេះគឺជាគីឡូក្រាមក្នុង1ម៉ែត្រគីបឥឡូវយើងមកដល់លំហាត់យើងហើយសូមអត់ទោសផងគ្នាយើងខ្ញុំ រៀនលឿនតិចហើយខ្ញុំអត់សូវចេះពយល់លេច្រើនទេចឹងខ្ញុំពាក្យច្រើនគឺខ្ញុំសង្ខេបឲ្យអ្នកគ្នាមើលសង្ខេបមេរៀនហ្នឹងសង្ឃឹមថាគ្នាយើងយល់អូខេឥឡូវយើងមកដល់ឧទាហរណ៍ចឹងឧទាហរណ៍គេថាធំមួយគឺមានផ្ទុកអេលយ៉ូមចំនួន2ម៉ូលអេលយ៉ូមចំនួន2ម៉ូលនៅសីតុណ្ហភាព8អង្សាសេសន្មតថាអេលយ៉ូមជាស្មានបរិសុទ្ធក៏គណនាតម្លៃមធ្យមថាមពលសេនតិចរបស់ម៉ូលេគុលខគណនាថាមពលសេនតិចសរុបរបស់ម៉ូលេគុលទាំងអស់គេឲ្យ K B ហើយនិង A តម្លៃវាស្មើប៉ុណ្ណឹងមើលទៅហើយចំពោះចម្លើយគឺខ្ញុំអត់សរសេរបោះក្បាយទេដោយសារតែលំហាត់នេះគឺជាប្រភេទលំហាត់ដែលយើងជួសចូលហ្មងចឹងអត់សូវធ្វើឲ្យយើងស្មុគស្មាញឯប្រហែលទេចឹងដើម្បីធ្វើលំហាត់មួយបានណាគឺយើងត្រូវតែមើលអំរាប់គេសិននេះគឺជាចំនួនម៉ូលគឺតាំងដល់ n ចំនួនម៉ូលគឺតាំងដល់ n ហើយនេះគឺជាសីតុណ្ហភាពនេះគឺមិនមែនតេធំនេះគឺតេតូចហើយនេះគឺជាអូខេនេះគឺជាសម្រាប់គេឲ្យអញ្ចឹងក៏គណនាតម្លៃមធ្យមនៃថាមពលស៊ីនតិចអញ្ចឹងតម្លៃមធ្យមនៃថាមពលស៊ីនតិចគឺតាំងឲ្យគេអ្វីហើយយើងមើលសម្រាប់គឺមាន n មាន t ហើយនឹងគេនឹងការ B ប៉ុន្តែរូបមន្តយើងមានមួយយើងអាចមើលវីដេអូមើលនីតិដើមវិញបានគឺរូបមន្តវាស្មើនឹង3 2 K B K B T 2 K B T ចំពោះ T នេះគឺស្មើនឹង T តូចបូក2.3ហើយគ្នាយើងចំនួនលេខចូលមកគណនាទៅចម្លើយរបស់វាស្មើនឹង 6.21 គុណនឹង10ទៅគុណដល់21ស៊ូលខ្ញុំចេះស្អីចឹងទេឥឡូវបណ្ដាចំណុចខចំណុចខនេះគេថាសំណួរគេនិយាយថាអំពូលស៊ីនតិចសរុបរបស់ម៉ូលេគុលទាំងអស់ចឹងចំពោះសន្ទុះមួយនេះគឺគេសំដៅទៅលើកេព្រោះឯកេគឺជាថាអំពូលស៊ីនតិចសរុបចឹងកេស្មើគេធ្វើតាមនេះទៅកេ3 2 n វាទេ3 2 n ទេអូខេហើយចំពោះតេគឺយើងស្គាល់ហើយតេយើងអាចយកតាមនេះបានហើយ e គឺយើងស្គាល់គេឲ្យមកចំពោះ n នេះ n នេះក៏គេឲ្យមកដែរអញ្ចឹងយើងគ្រាន់តែចំនួនលេខចូលគឺហើយតែម្ដងអូខេហើយតែម្ដងឥឡូវយើងទៅមើលលំហាត់បន្ទាប់ទៀតគឺលំហាត់បន្ទាប់នេះគឺគេឲ្យរកល្បឿនប្រសិទ្ធល្បឿនប្រសិទ្ធគឺ VMS នៃម៉ូលេគុលអាសូតទៅម៉ាស់ម៉ូល M ស្មើប៉ុណ្ណឹងអាសូតគឺស្មើ28ក្រាមក្នុង1ម៉ូលគឺសីតុណ្ហភាព33 300កែលវិនអញ្ចឹងល្បឿនប្រសិទ្ធវាគឺស្មើនឹង VMS ស្មើគឺស្មើនឹង3 A T លើឬ M ឬ M ចេះឬក៏អីមិនបន្ថាអញ្ចឹងដោយសារតែ A យើងស្គាល់នេះ A យើងស្គាល់មួយហើយ T នេះក៏យើងស្គាល់ដែរនេះគឺជា T ហើយចំពោះ M នេះ M នេះក៏យើងស្គាល់ចាយើងអាចចំនួនចូលមកអូខ្ញុំផ្លេចប្រាប់ចម្លើយខាងលើនេះខាងលើនេះគឺចម្លើយរបស់វាគឺស្មើនឹង74 79ស៊ូលហើយចំពោះនេះគឺចម្លើយវាស្មើនឹង51 6 82ម៉ែត្រក្នុងវិទីអូខេចឹងលំហាត់យើងចប់ប៉ុណ្្នឹងហើយអូខេឥឡូវយើងមកដល់ចំណុចបន្ទាប់ទៀតចំណុចបន្ទាប់នេះគឺលេខ8ទំនាក់ទំនង A K B ហើយនិង NA ណានេះជា Avogadro KB នេះគឺជា ថេ Boltzmann ហើយ A នេះជាថេសកលនៃឧស្ម័នអូខេអញ្ចឹងរូបមន្តរបស់វាគឺ A ស្មើ KB គុណជាមួយនឹង N NA A នេះគឺ A ហ្នឹងរូបមន្តលេខ9តំណាក់តំណង M M0 ហើយនិង N អញ្ចឹងចំពោះតំណាក់តំណងនេះគឺមានរូបមន្តគេ M តូចស្មើនឹង N ធំគុណឲ្យ M0 ហើយគឺជាចំនួនម៉ូលេគុលជាម៉ាស់ជាម៉ាស់ម៉ូលេគុលចំណុចទី10គឺតំណាក់តំណង M0 M ហើយនឹង N NA ជារូបមន្តវាគឺ M0 ស្មើ M លើ NA ហើយចំពោះលេខ11នេះគឺគេនិយាយអំពីកន្សោមកន្សោមម៉ាស់មៀតកន្សោមម៉ាស់មៀតគឺនេះគឺជារូបមន្តម៉ាស់មៀតម៉ាស់មៀតពីចេញខ្ញុំហៅរ៉ូហៅវាថារ៉ូស្មើ M លើអ្វីដោយសារតែម៉ាស់នៅលើមៀតអញ្ចឹងចំណុចទី12ខ្នាតក្នុងសម្ពាធអញ្ចឹងខ្នាតក្នុងសម្ពាធនេះគឺខ្នាតសម្ពាធណាវល់វល់ទៀតអញ្ចឹងមួយ ATM មួយបាស្មើនឹង76សង់ទីម៉ែត្រនឹងគេហៅគេនេះគ្នាប្រតអឺស្មើនឹង56 160ដូចជានឹងមីលីម៉ែត្រប្រតប្រតប្រតស្មើនឹង1.03 0.13 0.13ចាំភ្លេចហើយនេះដូចជា5 2ហើយពេលខ្ញុំប្រើនេះអឺ10គុណ5 10គុណ5ប៉ាស្កាល់ជាមួយប៉ាស្កាល់ស្មើនឹងម៉ែត្រក្រេម៉ែត្រគីបម៉ែត្រក្រេអូខេហើយ1គីឡូប៉ាស្កាល់គឺស្មើនឹង10គុណ3ប៉ាស្កាល់ចា1អំប៉ាស្កាល់នេះស្មើនឹង10គុណ6ប៉ាស្កាល់អូខេ